ចៅអើយចៅកម្មពៀមានពិតមែនណាបើឯងសាងអ្វីនោះឯងនឹងទទួលកម្មនោះត្រឡប់ទៅវិញឥឡូវខ្ញុំសម្លាប់តាឯងបន្ទាប់មកខ្ញុំទៅសម្លាប់អាជីវ័នតើមានអ្នកណាមកសម្លាប់ខ្ញុំទៅតើពួកឯងពិតជាមិនអាចបកក្រោយវិញមែនដែរទេពិតមែនហើយយើងត្រូវតែសម្លាប់អ្នកទាំងពីរចោលយើងដាក់ទួនឯងប៉ុណ្ណឹងទៅហើយនៅតែមិនព្រមស្ដាប់ទៀតបានអញ្ចឹងមានតែយើងបញ្ជូនឯងទៅឋាននរកទៅចោលអាឈ្នប់ឯងមានលឺទេតាកញ្ចាស់នេះនិយាយថាចង់បញ្ជូនពួកយើងទៅឋាននរកលបងអាខ្ញុំគិតថាខ្ញុំឲ្យគាត់កាន់កំបិតទៅចោលហើយខ្ញុំប្រើតែដៃទៅទេទេលោកតាលោកតាមិនមែនជាដៃគូពួកវាទេឆាប់រត់ទៅយើងគឺជាគ្រូអាគមដ៏ពូកែនៅក្នុងព្រៃភ្នំនេះគ្មាននរណាអាចធ្វើអ្វីយើងបាននោះទេត្រឹមពួកឯងពីរនាក់ណាយើងបញ្ចេញសមត្ថភាពតែបន្តិចពួកឯងអាចទៅឋាននរកបានហើយហាលបងគ្រូអាគមណាលបងអូយចាក់តាអើយកូនចាក់ដឹងខុសហើយកុំពួកអញ្ចឹងដែរលោកតាខ្លាំងណាស់ក្តៅខ្លាំងណាស់រឿងលោកប្តីកំសត់ភាគបញ្ចប់បន្តពីភាគទី1គឺនាយវិបុលនិងនាយឆ្នុកបានវាយជីវ័នរហូតដល់សន្លប់បន្ទាប់មកពួកគេក៏ចាប់គាត់ទម្លាក់ចូលទៅក្នុងជ្រោះប៉ុន្តែសកម្មភាពទាំងអស់នេះត្រូវបានមើលឃើញដោយអ្នកកាប់អុសនៅទីនោះនៅពេលដែលដឹងថារឿងនេះបែកការហើយនាយឆ្នុកនិងនាយវិបុលក៏នាំគ្នារត់ចេញទៅអើយហត់ខ្លាំងណាស់ឆ្នុកអើយហេតុអីក៏សុយសុយយ៉ាងនេះលោកអើយលោកអើយលបងអើយពួកយើងសម្លាប់វារួចហើយវាគ្មានអីសុយទៀតនោះទេហេចុះឯងមិនមើលអ្នកកាប់អុសបានឃើញពួកយើងទម្លាក់វាចូលទៅក្នុងជ្រោះណាអើយលបងអើយពួកយើងរត់មកឆ្ងាយយ៉ាងនេះទៅហើយសង្ឃឹមថាពួកគេមិនរត់តាមពួកយើងទៅចុះណែអាឆ្នុកអាត្បិតតែយើងសម្លាប់វាបានក៏ពិតមែនប៉ុន្តែអ្នកស្រុកគេបានឃើញយើងទៅហើយយើងមិនអាចចូលទៅក្នុងភូមិវិញបាននោះទេតើយើងគួរធ្វើយ៉ាងម៉េចទៅលបងអាពួកគេមើលមកពីចម្ងាយប្រហែលជាមិនដឹងថាពួកយើងជាអ្នកណាទេដឹងអត់ទេអញអត់ប្រថុយទេវើយបើសិនជាពួកគេស្គាល់ណាអញត្រឡប់ចូលទៅក្នុងភូមិវិញប្រកាសជាគេចាប់ជាមិនខានឡើយបើឯងទុកចិត្តឯងចូលទៅចុះអត់ទេអត់ទេលបងខ្ញុំមិនចូលភូមិវិញនោះទេគេស៊ើបចុះស៊ើបឡើងប្រកាសជាដឹងថាពួកយើងជាអ្នកសម្លាប់វាជាមិនខាននោះឡើយអើយអញថាសម្លាប់វាហើយនឹងអាលយកប្រពន្ធវាតែឥឡូវបែរជារត់ប្រត់ប្រាស់បែបនេះអញពិតជាគួរឲ្យធុញមែនទេណាមិនអីទេលបងកុំគិតច្រើនពេកយើងរត់ចាក់ចេញពីទីនេះមួយរយៈសិនទៅចាំរយៈក្រោយរឿងវាស្ងប់ស្ងាត់ចាំយើងចូលទៅក្នុងភូមិវិញណាអើប៉ុន្តែពួកយើងគួរទៅទីណាទៅឥឡូវនេះមានតែដើរទៅមុខទេលបងអើយជួបអ្នកណាសុំគេនៅមួយរយៈទៅចុងក្ដុំឆែបមានមនុស្សនៅលើដើមឈើអាយ៉ាប្រហែលជាធ្លាក់ពីលើមកហើយមិនបានទេមើលចុះមានរបួសច្រើនណាស់ឆាប់ជួយគេសិនលោកមិនភូមាពួកយើងរកគេមួយថ្ងៃទៅហើយរកអត់ឃើញនោះទេនៅខាងក្រោមជ្រោះណាក៏រកមិនឃើញដែរមិនអាចទេគួរតែរកឃើញសាកសពហើយហេតុអីក៏បាត់សាកសពអញ្ចឹងឯញ៉ាតាមគំនិតយោបល់ខ្ញុំខ្ញុំសង្ស័យតែសត្វសាហាវយកធ្វើជាចំណីបាត់ហើយដឹងនេះឯញ៉ាហេតុអីក៏ទៅនិយាយពាក្យនេះទៅវិញអោលោកប្តីដ៏កំសត់របស់អូនអើយហេតុអីក៏បងពិបាកវេទនាយ៉ាងនេះសំបីតែស្លាប់ហើយអូនរកសាកសពបងមកធ្វើបន់ក៏មិនបានដែរមិនអីទេរក្សាខ្ញុំនឹងព្យាយាមរកតតែឃើញរស់ឲ្យឃើញមនុស្សស្លាប់ឲ្យឃើញសាកសពលោកមិនភូមាក
ុំអាលអះអាងអីណានៅក្នុងព្រៃនេះធំខ្លាំងណាស់ហើយសម្បូរទៅដោយសត្វសាហាវជាច្រើនខ្ញុំខ្លាចតែយើងរកសាកសពគេមិនឃើញទេទោះបីជាខ្ញុំរកមិនឃើញក៏ខ្ញុំត្រូវតែប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដែរបើអញ្ចឹងលោកបាក់អ្នកទាំងអស់គ្នាហើយកុំនិយាយអញ្ចឹងណារក្សាពួកយើងចាត់ទុកឯងដូចជាគ្រួសារតែមួយអញ្ចឹងពេលដែលឯងកំពុងទៅជួបទុក្ខលំបាកពួកយើងត្រូវតែជួយអញ្ចឹងហើយមែនទេលោកប្តីអោអ្នកតាដែលថែរក្សាព្រៃភ្នំនេះបើពិតជាស័ក្តិសិទ្ធិមែនសូមជួយឲ្យកូនចៅរកសាកសពលោកប្តីឃើញផងចុះអូយអូយឈឺខ្លាំងណាស់តើខ្ញុំនៅកន្លែងណានេះអ្នកកំឡោះធ្លាក់ពីលើជ្រោះណាតែសំណាងហើយចេះទៅនៅលើដើមឈើមិនធ្លាក់ដល់ដីប៉ុន្តែអ្នកកំឡោះមានរបួសធ្ងន់ណាស់ដូច្នេះត្រូវតែព្យាបាលនៅទីនេះមករយៈធំថាម៉េចខ្ញុំធ្លាក់ពីលើជ្រោះមែនទេលោកតាអូខ្ញុំនឹកឃើញហើយការពិតនៃវិបុលនិងនីឆ្នុកជាអ្នកសម្លាប់ខ្ញុំគំនុំគំគួនដល់ថ្នាក់សម្លាប់គ្នាពិតជាមិនធម្មតាមែនលោកតាតើពេលនេះខ្ញុំនៅឯណាទៅឯងនៅផ្ទះរបស់តាទីនេះកណ្ដាលព្រៃជ្រៅគ្មានមនុស្សនោះទេពីទីនេះទៅភូមិណាគឺឆ្ងាយគួរសមដូច្នេះឯងមិនអាចធ្វើដំណើរទៅវិញបានឡើយលុះត្រាតែឯងជាស្រួលបួលណាណាមួយផ្លូវពីផ្ទះតាទៅភូមិក៏វាមានគ្រោះថ្នាក់ដែរដោយសារតែនៅទីនេះសម្បូរសត្វកាចសាហាវខ្លាំងណាស់ថាម៉េចលោកតានៅទីនេះតែម្នាក់ឯងទេហើយចុះលោកតាប្រកបរបរធ្វើអ្វីដែរបានជាមនុស្សកណ្ដាលព្រៃបែបនេះយើងគឺជាគ្រូថ្នាំដ៏ពូកែយើងនៅកណ្ដាលព្រៃបែបនេះក៏ដោយសារតែយើងត្រូវការសិក្សាពីថ្នាំផ្សេងៗជាច្រើនទៀតអូការពិតលោកតាគឺជាគ្រូព្យាបាលជំងឺតើខ្ញុំសំណាងខ្លាំងណាស់ដែលបានជួបលោកតាមិនអីទេចៅឯងព្យាបាលជំងឺនៅទីនេះឲ្យស្រួលបួលទៅបើមិនមានការចាំបាច់អ្វីទេឯងកុំចេញពីផ្ទះនេះឲ្យសោះណាបាទអរគុណណាស់លោកតាអ្នកកណ្ដាលព្រៃជ្រៅបែបនេះស្រាប់តែមានផ្ទះវើយលបងអាតិចលោកខ្មោចឡងតិដឹងតើមនុស្សណាគេនៅទីនេះទៅអើយខ្មោចក្បាលឯងស្អីឯងមិនបើកភ្នែកធំធំមើលនេះគឺជាផ្ទះណាអាយ៉ាតើអ្នកណាគេមករស់នៅក្នុងព្រៃនេះចេះលោកអីលោកគួរឲ្យខ្លាចខ្លាំងណាអាឆ្នុកអាឯងមានគិតដូចអញដែរទេនៅទីនេះគឺសុវត្ថិភាពខ្លាំងណាស់សម្រាប់ពួកយើងព្រោះថានៅកណ្ដាលព្រៃជ្រៅបើយើងរស់នៅទីនេះមួយរយៈក៏គ្មានអ្នកណាគេរកយើងឃើញដែរត្រូវហើយដូច្នេះយើងគួរតែសម្រេចស្នាក់នៅទីនេះទៅចុះប៉ុន្តែក្រែងលោកម្ចាស់ផ្ទះគេអត់ឲ្យយើងនៅទីដឹងលោកបងមិនអីទេហៅម្ចាស់ផ្ទះគេឲ្យចេញមកសិនមកម្ចាស់ផ្ទះអើយម្ចាស់ផ្ទះមានអ្នកណានៅផ្ទះដែរទេម្ចាស់ផ្ទះអើយខ្ញុំសូមស្នាក់នៅទីនេះផងបានដែរឬអត់បើអត់មានអ្នកណាឆ្លើយទេខ្ញុំដើរចូលទៅឯណាអ៊ីហើយចុះអ្នកណាគេស្រែកហៅខ្ញុំនៅខាងក្រៅអញ្ចេះចេញទៅមើលមកផ្លែតសិនអូលោកតានេះលោកតាគឺជាម្ចាស់ផ្ទះនេះមែនទេត្រូវហើយអ្នកកំឡោះហើយចុះអ្នកទាំងពីរមកទីនេះមានការអីលោកតាអើយខ្ញុំសុំស្នាក់នៅទីនេះមករយៈផងតើបានទេព្រោះថាមានបញ្ហានៅក្នុងភូមិអូមានបញ្ហាតើមានបញ្ហាអ្វីទៅអូអ្នកលោកតាកុំស្ដាប់វាអីគឺថាខ្ញុំនេះត្រូវឪពុកម្ដាយដេញចេញពីផ្ទះហើយអត់មានកន្លែងនៅដូច្នេះក៏ដើរមកដល់ទីនេះឲ្យខ្ញុំសុំនៅទីនេះមករយៈផងបានទេនៅពេលដែលពុកម៉ែខ្ញុំបាត់ខឹងខ្ញុំនឹងត្រឡប់ទៅវិញហើយអូត្រូវហើយត្រូវហើយឪពុកម្ដាយរបស់អ្នកប្រុសខ្ញុំណាគាត់ខឹងខ្លាំងណាស់ដោយសារតែអ្នកប្រុសគាត់ដើរលេងច្រើនពេកដូច្នេះហើយអ្នកប្រុសអត់មានកន្លែងរស់នៅនោះទេ
សុំស្នាក់នៅទីនេះតាមរយៈទេប្រហែលជាមួយអាទិត្យពីរអាទិត្យអីសុំត្រឡប់ទៅវិញហើយមិនអីទេអ្នកទាំងអស់គ្នាស្នាក់នៅទីនេះចុះប៉ុន្តែនៅក្នុងផ្ទះខ្ញុំមានអ្នកជំងឺទៅហើយដូច្នេះអ្នកទាំងពីរស្នាក់នៅឯផ្ទះហាលថ្នាំទៅអរគុណណាលោកតាដែលអនុញ្ញាតឲ្យពួកយើងស្នាក់នៅទីនេះលបងអើយពួកយើងមានផ្ទះនៅហើយសូមឲ្យកូនចៅឆាប់រកសាកសពលោកប្តីយកមកធ្វើបុណ្យផងចុះខ្ញុំមិនចង់ឲ្យគាត់ខ្លាចទៅជាខ្មោចអនាថានោះទេខ្ញុំនឹកពុកខ្លាំងណាស់ខ្ញុំចង់ជួបពុកកូនអើយពុកឯងទៅបានសុខហើយតទៅពួកយើងត្រូវរស់នៅតែពីរអ្នកម្ដាយកូនគ្រប់យ៉ាងគឺលែងមានអ្វីហើយសល់ត្រឹមតែរកថតតែប៉ុណ្ណោះអត់ទេពុកបានសន្យាហើយពុកថានឹងនាំពួកយើងទៅដើរកំសាន្តណាត់អីក៏ពុកសន្យាចោលបែបនេះពុកចាប់មកវិញមកបងអើយបងបងសន្យាជាមួយកូនហើយហេតុអីក៏បងធ្វើមិនបានខ្ញុំមិនដឹងដោះស្រាយជាមួយកូនយ៉ាងម៉េចទេបងចាប់មកវិញមកខ្ញុំទទួលយកមិនបានឡើយអាឆ្នុកអើយអាឆ្នុកឲ្យអញមករស់នៅក្នុងព្រៃបែបនេះពិតជាវេទនាខ្លាំងណាស់ស្រាក៏គ្មានស្រីក៏គ្មានហើយក៏មិនដឹងតើដើរលេងនៅឯណាទៀតយប់ឡើងឮតែសំឡេងសត្វយំលបងអើយយ៉ាងណាក៏ដោយវាគ្រាន់បើជាងនៅក្នុងគុកណាវេពិតជាគួរឲ្យធុញខ្លាំងណាស់ហេតុអីក៏ត្រូវមករស់នៅបែបនេះបើសិនជាថ្ងៃនោះពួកអ្នកកាប់អុសមិនបានឃើញយើងសម្លាប់អាជីវ័នទេណាក៏ពួកយើងមិនវេទនារត់មកដល់ពេលនេះដែរអើអញរកកន្លែងស្ងាត់ល្អណាស់ដើម្បីសម្លាប់វាពួកយើងឈរទីនោះប្រហែលម៉ោងទៅហើយគ្មានមនុស្សដើរកាត់នោះទេគ្រាន់តែចាប់ផ្ដើមសម្លាប់វាហេតុអីក៏មានមនុស្សដើរកាត់អញ្ចឹងអាមួយនេះពិតជានាំចង្រៃដល់អញមែនត្រូវហើយលបងវាយកស្រីរបស់លបងហើយថែមទាំងឲ្យលបងរត់ចោលស្រុកទៀតអញមិនដឹងថាចម្ពាក់កម្មអ្វីវាទេលោកអើយលោកពិតជាគួរឲ្យខឹងខ្លាំងណាស់អាយ៉ាឆ្នាំរបស់លោកតាពិតជាពូកែមែនគិតទៅតែប្រហែលថ្ងៃសោះខ្ញុំអាចឈរបានដើរបានហើយតានៅក្នុងផ្ទះបែបនេះពិតជាអផ្សុកខ្លាំងណាស់រត់ចេញទៅក្រៅស្រូបយកខ្យល់អាកាសមកផ្លែតសិនអ่ะលបងខ្មោចខ្មោចអាជីវ័នណាលបងខ្មោចអាជីវ័នស្អីវាអត់តន់ងាប់ទេហាអាវិបុលអាឆ្នុកយើអាជីវ័នហេតុអីក៏ឯងអាយុថ្លៃខ្លាំងម្ល៉េះអញទម្លាក់ឯងពីលើជ្រោះហើយឯងនៅតែមិនតន់ងាប់ទៀតអើមនុស្សល្អមិនងាយងាប់ទេវើយមនុស្សល្អស្អីអ่ะមិនងាយងាប់ស្អីឯងសយធំហើយមកជួបអញនៅទីនេះនោះផែនដីនេះពិតជាមូលមែនចុះឡើងចុះឡើងពួកយើងបែរជានៅក្បែរគ្នាតើពួកឯងចង់ធ្វើស្អីទៀតពួកឯងគួរតែកែប្រែខ្លួនធ្វើជាមនុស្សល្អវិញទៅថាម៉េចចង់ឲ្យអញកែប្រែខ្លួនធ្វើជាមនុស្សល្អមែនទេបើអញកែប្រែខ្លួននៅពេលនេះណាគឺមានតែដើរចូលគុកតែប៉ុណ្ណោះព្រោះថាអញជាប់ទោសហើយត្រូវហើយពេលនេះពួកគេគ្រប់គ្នាកំពុងតែតាមចាប់ពួកយើងព្រោះនឹកស្មានថាឯងស្លាប់បាត់ហើយមិនដឹងថាឯងមិនទាន់ស្លាប់ឯណាបើអញ្ចឹងពួកឯងគួរតែលះបង់គំនុំនេះចោលហើយត្រឡប់ទៅស្រុកទាំងអស់គ្នាទៅលបងអ่ะកុំចិត្តទន់កុំស្ដាប់តាមវាឯសោះពួកយើងដើរដល់ដំណាក់កាលនេះទៅហើយត្រូវតែធ្វើការងារនេះឲ្យបានសម្រេចអ្នកណាថាអញចិត្តទន់ទៅគោលបំណងរបស់អញគឺចង់សម្លាប់វាហើយយកប្រពន្ធវាមកទៀតបើអញ្ចឹងពួកយើងចាត់ការវាទៅលើកនេះតើឯងមានជីវិតប្រមាណទៀតតោះអាឆ្នុកចូលឈ
ប់សិនឈប់សិនហើយពួកឯងចង់ធ្វើស្អីតាកាចាស់នេះមិនមែនជារឿងរបស់តាកាចាស់ឯងនោះទេបើមិនចង់ងាប់ឆាប់ចាក់ចេញទៅអាឆ្នុកឯងឈួតហើយមែនទេតានឹងដឹងរឿងពួកយើងហើយដូច្នេះយើងមិនឲ្យតានឹងរត់ទៅណាបាននោះទេត្រូវតែសម្លាប់ទាំងពីរអ្នកនឹងអូមែនហើយលបងខ្ញុំភ្លេចឲ្យឈឹងតាកាចាស់តាឯងក៏ត្រូវងាប់ដែរលោកតាឆាប់រត់ទៅទុកឲ្យខ្ញុំជាអ្នកទប់ទល់ជាមួយនឹងពួកវាចៅឯងមិនមែនជាដៃគូពួកវានោះទេព្រោះថាចៅឯងនៅមានរបួសណាលោកតាក៏មិនមែនជាដៃគូពួកវាដែរព្រោះលោកតាចាស់ហើយណែអាចៅទាំងពីរអាបោកក្រោយជាត្រូវសុខសាន្តណាពួកឯងមិនគួរណាធ្វើទង្វើបែបនឹងនោះទេគួរតែទទួលកំហុសទៅម៉ែអើខ្ញុំបណ្ដៅខ្ញុំមិនបានផងហើយចុះតាឯងជាស្អីរឿងអីដែលខ្ញុំត្រូវស្ដាប់តាឯងនោះអាចឆ្នុកអាគួរតែសម្រាប់តានឹងចៅទៅចៅអើយចៅកម្មពីមានពិតមែនណាបើឯងសាងអ្វីនោះឯងនឹងទទួលកម្មនោះត្រឡប់ទៅវិញឥឡូវខ្ញុំសម្លាប់តាឯងបន្ទាប់មកខ្ញុំទៅសម្លាប់អាជីវ័នតើមានអ្នកណាមកសម្លាប់ខ្ញុំទៅតើពួកឯងពិតជាមិនអាចបកក្រោយវិញមែនដែរទេពិតមែនហើយយើងត្រូវតែសម្លាប់អ្នកទាំងពីរចោលយើងដាក់ទួនឯងប៉ុណ្ណឹងទៅហើយនៅតែមិនព្រមស្ដាប់ទៀតបានអញ្ចឹងមានតែយើងបញ្ជូនឯងទៅឋាននរកទៅចោអាឆ្នុកឯងមានលឺទេតាកាចាស់នេះនិយាយថាចង់បញ្ជូនពួកយើងទៅឋាននរកលបងអាខ្ញុំគិតថាខ្ញុំឲ្យគាត់កាន់កំបិតទៅចោហើយខ្ញុំប្រើតែដៃទូទេទេលោកតាលោកតាមិនមែនជាដៃគូពួកវាទេឆាប់រត់ទៅយើងគឺជាគ្រូអាគមដ៏ពូកែនៅក្នុងព្រៃភ្នំនេះគ្មាននរណាអាចធ្វើអ្វីយើងបាននោះទេត្រឹមពួកឯងពីរនាក់ណាយើងមិនចេញសមត្ថភាពតែបន្តិចពួកឯងអាចទៅឋាននរកបានហើយហាលបងគ្រូអាគមណាលបងអូយខ្លាំងណាស់អើយកូនចៅនឹងខុសហើយកុំពួកអញ្ចឹងតើលោកតាខ្លាំងណាស់ក្តៅខ្លាំងណាស់លោកតាខ្ញុំព្រិលភ្នែកទៅដឹងហេតុអីក៏លោកតាខ្លាំងយ៉ាងនេះចៅអើយចៅនៅក្នុងព្រៃជ្រៅបែបនេះណាគឺពោពេញទៅដោយគ្រោះថ្នាក់បើតាមិនចេះមន្តអាគមមិនចេះគាថាមិនចេះបល័យសម្រាប់ការពារខ្លួនទេណាប្រកបជាគ្រោះថ្នាក់ដល់អាយុជីវិតហើយត្បិតតែតានេះចេះអាគមខ្លាំងខ្លាក៏ពិតមែនប៉ុន្តែតាមិនដែរទៅប្រព្រឹត្តអាក្រក់បំផ្លាញអ្នកណាម្ដងណានោះទេលុះត្រាតែពួកគេចង់មកបៀតបៀនតាលុះត្រាតែពួកគេគឺជាមនុស្សអាក្រក់សូមអរគុណលោកតាដែលលោកតាបានជួយសង្គ្រោះខ្ញុំម្ដងហើយម្ដងទៀតខ្ញុំមិនដឹងថាមានអ្វីសងគុណលោកតានោះទេមិនបាច់អរគុណយើងនោះទេឯងគឺជាមនុស្សល្អយើងរីករាយជួយជានិច្ចហើយយើងនេះក៏បានបន់ដែរណាឥឡូវនេះឯងជាហើយដូច្នេះគួរតែត្រឡប់ទៅវិញទៅចាំតាជូនទៅព្រោះថាក្រុមគ្រួសារឯងប្រកបជានឹកឯងស្លាប់ហើយអូមែនហើយលោកតាខ្ញុំនឹកប្រពន្ធនិងកូនខ្ញុំខ្លាំងណាស់មិនដឹងថាពួកគេយ៉ាងម៉េចទៅហើយទេបើអញ្ចឹងទៅថ្ងៃនេះតែម្ដងទៅលោកសិទ្ធីអាយ៉ាងម៉េចដែរមានរោសាក់សពឃើញដែរទេអត់ឃើញទេលោកមិភូមិអើយហើយចុះខាងលោកមិភូមិវិញរកឃើញដែរទេខាងខ្ញុំនេះគ្មានតម្រុយអីតតែសោះសូម្បីតែបំណែកសាក់សពតែបន្តិចក៏គ្មានដែរចប់ហើយអណិតរក្សាខ្លាំងណាស់គ្នារកសាក់សពប្តីគ្នាយកទៅធ្វើបុណ្យមិនបានទេកុំអស់គ្រប់យ៉ាងមកពីខ្ញុំបើខ្ញុំមិនបានប្រើគេឲ្យទៅធ្វើការនៅទីឆ្ងាយក៏វាគ្មានរឿងចឹងកើតឡើងដែរលោកមេភូមិមិនអីទេលោកសេដ្ឋីគ្មានអ្នកណាចង់ឲ្យមានរឿងចឹងកើតឡើងនោះទេសំខាន់គឺពួកយើងត្រូវតែចាប់អាវិបុលនិងអាឆ្នុកឲ្យតតែបានហើយនឹងរកសាក់សពជីវ័នឲ្យឃើញបើអញ្ចឹងពួកយើងព្យាយាមរកបន្តទៀតទៅធ្វើយ៉ាងណារកតតែឃើញទោះបីជាកោះរំលើងព្រៃទាំងមូលនេះក៏ដោយThank you.
ដ៏ស័ក្តិសិទ្ធិអើយខ្ញុំពិតជានឹកពុកខ្លាំងណាស់បើសិនជាទេវតាអាណិតអសូរដល់ខ្ញុំសូមឲ្យពុកត្រឡប់មកវិញមកខ្ញុំនឹងម៉ែមិនអាចរស់ដោយគ្មានពុកបាននោះទេពុកតើពុកនៅឯណាពុកលើសំឡេងកូនហៅទេពុកអើយកូនពិតជាត្រូវការពុកមកមើលថែម៉ែក៏បាយមិនបានសម្រាប់ក៏មិនលក់កូនប្រុសពុកត្រឡប់មកវិញហើយអាគឺខុសខ្មោចជួយផងនេះអាចៅហ៎មិនមែនខ្មោចទេគឺពុករបស់ឯងណាគឺជាពុកពិតមែនឬក៏ជាខ្មោចទៅគឺពុកពិតមែនណាកូនពុកអត់បានស្លាប់នោះទេពុកធ្លាក់ទៅលើជ្រោះប៉ុន្តែទៅនៅលើដើមឈើហើយត្រូវលោកតាគាត់ជួយពុកណាកូនអើយល្អខ្លាំងណាស់ពុកទេបំផុតខ្ញុំបានជួយពុកវិញហើយសប្បាយចិត្តខ្លាំងណាស់នេះបើសិនជាអ្នកម៉ែបានដឹងគាត់ប្រកាសជាសប្បាយចិត្តដូចគ្នាបើអញ្ចឹងតោះពួកយើងប្រញាប់ទៅផ្ទះវិញទៅណាកូនអូមែនហើយខ្ញុំសូមអរគុណលោកតាដែលបានជួយលោកពុករបស់ខ្ញុំកុំអីខ្ញុំមិនបានជួយពុកលោកពុកខ្ញុំម្ដងទៀតនោះទេអូឆ្លាតណាស់ចៅឯងនេះពិតជាមានសុជីវធម៌ល្អមែនរក្សាកាត់ចិត្តកាត់ថ្លើមទៅណាព្រោះថាពេលនេះជីវ័នគេទៅបានសុខហើយខ្ញុំមិនអាចភ្លេចបានទេលោកស្រីអនុសាវរីយ៍ខ្ញុំជាមួយនឹងស្វាមីច្រើនខ្លាំងណាស់កុំសត់កុំរអជាមួយគ្នាហេតុអីពេលនេះមានបានធូរធារហើយបើជាគ្មានវត្តមានគាត់នៅជាមួយពួកខ្ញុំចឹងលោកស្រីដឹងទេមុនពេលដែលគាត់ទៅគាត់បានសន្យាថាគាត់នឹងនាំពួកយើងទៅដើរកំសាន្តឲ្យសប្បាយរីករាយឥឡូវនេះគាត់បានសន្យាចោលមិនខាន់គាត់ត្រឡប់មកវិញទេខ្ញុំពិតជាសំណោះពាក្យសម្ដីនេះខ្លាំងណាស់ត្រូវហើយរក្សាសូម្បីតែខ្ញុំនេះក៏ស្ទើរតែមិនជឿដែរដំណឹងនេះពិតជាធ្វើឲ្យខ្ញុំតក់ស្លុតខ្លាំងណាស់រយៈពេលប្រហែលថ្ងៃហើយខ្ញុំក៏បាយមិនបានសំណោះគេជាមនុស្សស្លូតហើយទៀងត្រង់ប្តីខ្ញុំល្អណាស់ប្តីខ្ញុំមិនសមអាយុខ្លីអញ្ចឹងទេអូលោកបងលោកមេភូមិយ៉ាងម៉េចទៅហើយមានរោគសាកសពជីវ័នឃើញដែរទេរោគមិនឃើញនោះទេប្រហែលជាដូចពួកយើងគិតអញ្ចឹងគឺប្រហែលជាមានសត្វកាចសាហាវណាអស់សាកសពយកទៅបាត់ហើយមែនហើយប្រៅមនុស្ស 2-300 នាក់រស់ឡើងពេញព្រៃអានោះរោគមិនឃើញនោះទេចប់ហើយលោកប្តីសំបីតែសាកសពបងក៏រកមិនឃើញទៀតតើអូនអាចធ្វើបងឲ្យបងដោយរបៀបណារក្សាអើយឥឡូវចេះពួកយើងគួរតែចាប់ផ្ដើមធ្វើបងឧទ្ទិសកុសលឲ្យជីវ័នទៅព្រោះថាគេស្លាប់ប្រហែលថ្ងៃហើយកុំឲ្យគេវល់វល់តែតោលមែនហើយពួកយើងឈប់រត់ត្រឹមនឹងចុះហើយចាប់ផ្ដើមធ្វើបងឲ្យគេទៅបើអញ្ចឹងខ្ញុំប្រមូលអ្នកភូមិមករៀបចំពិធីបងសិនណាជីវ័នតែខ្ញុំយកសពមែនតើលោកប្តីអត់ទេអូនអត់បានយកសពទេបងគឺជីវ័នពិតប្រាកដណាបងមិនបានស្លាប់អីទេគឺលោកតាគាត់ជួយអាយ៉ាខ្មោចឬក៏មនុស្សទេលោកមេភូមិអើយឯងណានេះគឺជាជីវ័នមែនតើឯងអាយ៉ាប្រៀបដូចជាការយល់សុបិនអញ្ចឹងជីវ័នណាខ្ញុំព្យាយាមតាមរកសាកសពឯងមិនឃើញសោះការពិតឯងនៅរស់ទេជីវ័នបានធ្លាក់ពីលើជ្រោះប៉ុន្តែជាសំណាងបានទៅនៅលើដើមឈើធ្លាក់មិនដល់ដីនោះទេដូច្នេះហើយទើបគេមានជីវិតនៅរស់រាននឹងណា
អរគុណណាលោកតាដែលបានជួយសង្គ្រោះជីវិតប្តីរបស់ខ្ញុំពេលនេះខ្ញុំសប្បាយចិត្តខ្លាំងណាស់ព្រោះថាខ្ញុំតែងតែបែបបន់ដល់ពេលដែលរកសពក៏មិនឃើញខ្ញុំលួចសង្ឃឹមក្នុងចិត្តថាគាត់ច្បាស់ជាមិនអីម៉ែចាំពេលនេះតទៅគ្រួសារយើងរស់នៅជួបជុំគ្នាវិញហើយមែនហើយអូនមនុស្សល្អទេវតាមិនធ្វើបាបនោះទេចំណែកឯវិបុលនិងអាឆ្នុកវិញពេលនេះគឺគេបានស្លាប់បាត់ហើយហ៎អាវិបុលហើយនិងអាឆ្នុកពួកគេស្លាប់ហើយតើពួកគេស្លាប់ដោយរបៀបណាទៅលោកមេភូមិគឺថាពួកគេបានរកឃើញកន្លែងខ្ញុំស្នាក់នៅហើយជួបខ្ញុំដល់ចៃដនពួកគេព្យាយាមសម្លាប់ខ្ញុំម្ដងទៀតប៉ុន្តែជាសំណាងល្អត្រូវបានលោកតាគាត់ជួយខ្ញុំម្ដងទៀតនឹងណាអាយ៉ាលោកតាគាត់ចាស់ទៅហើយតើអាចសម្លាប់ពួកគេបានយ៉ាងម៉េចទៅបាទលោកសេដ្ឋីត្បិតតែគាត់ជាមនុស្សចាស់ក៏ពិតមែនប៉ុន្តែគាត់គឺជាមនុស្សពូកែគាត់មានមន្តអាគមខ្លាំងណាស់អូបើអញ្ចឹងលោកតាគឺជាលោកគ្រូដ៏ពូកែម្នាក់នៅក្នុងព្រៃនោះមែនទេត្រូវហើយយើងបានទៅសំងំរស់នៅជាមួយនឹងធម្មជាតិនៅក្នុងព្រៃជ្រៅឯណោះមិនចង់ពាក់ព័ន្ធជាមួយនឹងសង្គមមនុស្សនៅទីនេះទៀតនោះទេប៉ុន្តែនេះគឺជានិស្ស័យឲ្យពួកយើងបានជួបគ្នាឲ្យខ្ញុំបានជួយអ្នកកំឡោះនេះហើយចំណែកឯពីរអ្នកនោះវិញវាក៏ត្រូវអស់ជីវិតនៅពេលនោះដែរដូច្នេះហើយខ្ញុំក៏បញ្ជូនវាទៅឋាននរកតែម្ដងទៅនឹងហើយមនុស្សអាក្រក់តែសាងអ្វីនឹងទទួលបានកម្មនឹងជាមិនខានឲ្យវាសមមុខចុះមនុស្សស្អីបែបនេះពេលនេះរឿងគ្រប់យ៉ាងត្រូវបានចប់ហើយបងក៏បានត្រឡប់មកផ្ទះវិញពួកយើងជួបជុំគ្រួសារគ្នាវិញខ្ញុំពិតជាអរគុណលោកតាខ្លាំងណាស់បើសិនជាគ្មានលោកតាទេម្ល៉េះពួកខ្ញុំក៏មិនមានថ្ងៃនេះដែរត្រូវហើយលោកតាជាមនុស្សល្អហើយខ្លាំងពូកែទៀតខ្ញុំសូមធ្វើជាកូនសិស្សផងតាបានទេអីអាយនេះនៅតូចទេតែចង់ចេះចង់ដឹងចិត្តពិតជាធំខ្លាំងណាស់មិនអីទេណាចៅយកចំណេះវិជ្ជាទៅជួយមនុស្សគឺពិតជាល្អខ្លាំងណាស់